បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជារូបគំនូរខ្មៅដៃដែលខ្ញុំគូររូបលោកអ៊ំម្នាក់ហើយនៅក្នុងរូបគំនូរមួយនេះគឺអត់មានអីច្រើនទេសម្ភារៈដែលខ្ញុំយកទៅប្រើគឺមានតែខ្មៅដៃមួយដើមដែលខ្ញុំកំពុងតែកាន់ហ្នឹងហើយនឹងសំឡីត្បាល់ត្រចៀកឬក៏បើសិនជាយើងអត់មានសំឡីក្បាលត្រចៀកគឺយើងអាចជំនួសទៅដោយក្រដាស់ជូតមាត់សម្រាប់រូបគឺបាទខ្ញុំធ្វើការផាត់ជាមួយនឹងខ្មៅដៃបន្តមកទៀតខ្ញុំធ្វើការលុញជាមួយនឹងសំឡីក្បាលត្រចៀកបើសិនជាមានក្រដាស់ជូតមាត់យើងអាចប្រើជាមួយនឹងក្រដាស់ជូតមាត់ក៏បានដែរដែលយើងផាត់ហ្នឹងគឺមានលក្ខណៈម៉ត់ហើយរលោងបាទហើយខ្ញុំព្យាយាមផាត់ពន្លឺស្រមោលបដិញទៅតាមតង់ដែលមាននៅក្នុងរូបថតប៉ិតរបស់គាត់បាទហើយនេះគឺជាលទ្ធផលដែលខ្ញុំគូបាន 80% នៃរូបគំនូរបាទបើសិនជាបងប្អូនត្រូវការរូបគំនូរប្រភេទខ្មៅដៃបងប្អូនអាចបានទំនាក់ទំនងមកតាម Telegram របស់ខ្ញុំឬក៏តាម Facebook Chat ក៏បានដែរបាទគឺនៅ link ខាងលើអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានវីដេអូមួយនេះ